ពេលដល់ទៅដល់សុំទាននៅស្រុកថៃមេខ្យល់បោកផងអីផងគាត់វាយផងអីចឹងមកពីយើងអត់សុំលុយអត់បានគាត់វាយ កាលហ្នឹងកាលហ្នឹងហេតុអីបានអាយុប៉ុន្មានហើយបានទៅសុំទាននៅថៃហ្នឹង ខ្ញុំអាយុរឿងនៅអាយុផែ10ឆ្នាំ10ឆ្នាំទៅប៉ាគាត់ធ្លាក់ខ្លួនឈឺអត់មានលុយអត់មានលុយទៅមេខ្យល់នេះគាត់គាត់សួរសួរប៉ាខ្ញុំថាឲ្យខ្ញុំទៅសុំទាននៅស្រុកថៃអត់គាត់ឲ្យលុយមើលជំងឺដល់ពេលដល់ទៅដល់សុំទាននៅស្រុកថៃមេខ្យល់បោកផងអីផងគាត់វាយផងអីចឹងមកពីយើងអត់សុំលុយអត់បានគាត់វាយ កាលហ្នឹងមេខ្យល់ឲ្យលុយប៉ាប៉ុន្មានដែរបើមើលជំងឺ អត់ដឹងដែរនៅពីតូច ជាទៅតាមគាត់ទៅឲ្យអត់បានលុយឲ្យប៉ា ទៅតែយើងតែឯងទេឬក៏មានក្មេងផ្សេងទៀតទៅដែរ យកខ្ញុំទៅម្នាក់ឯងមេខ្យល់ហើយគាត់មានចាស់ចាស់នៅនឹងដែរនៅថៃស្រាប់នឹងដែរខ្មែរបាទ ហើយទៅសុំបានប៉ុន្មានថ្ងៃដែរបានបានតម្រួតចាប់ រឿងយូរដែរពីមុនឈ្មោះខ្ញុំអៀមណារងតែពេលត្រួតចាប់ទៅគាត់យកខ្ញុំទៅឡើងលើកក្រោយគាត់ឲ្យខ្ញុំដូរឈ្មោះដាក់ថានីរហូតបានជាប់ឈ្មោះរហូតថានីរហូត ហើយកាលហ្នឹងមិនអីគេឲ្យយើងទៅសុំទាននៅណាដែរណារង នៅបឹងកក់នៅបឹងបឹងកក់បណ្ដោយខ្ញុំអត់សូវស្គាល់ដែរព្រោះនៅតូច ហើយមួយថ្ងៃអីអាចសុំគេបានប៉ុន្មានមានដឹង អត់ដឹងដែរគេអ្នករំដល់គេគ្រាន់តែពេលផ្សារណាត់ផ្សារណាត់គេបើកគេយកយើងទៅដាក់នៅហ្នឹងល្ងាចឡើងមកគេទៅយកយើងវិញ គេឲ្យយើងអង្គុយសុំគេទៅ បានអង្គុយសុំពេលយើងសុំអត់បានគាត់វាយយើងអីចឹង ហើយកន្លែងស្នាក់នៅអីមិនគេដាក់នៅជុំជុំគ្នាអីមិនដែរ នៅជុំមួយគាត់ដែរ ចឹងអ្នកផ្សេងហើយគេឲ្យប្រាក់ខែអីមិនដែរសម្រាប់អ្នក ខ្ញុំអត់អត់ដឹងគេថាគេចាំធ្វើលុយឲ្យប៉ាប៉ាយើងចិត្តទៅនេះអត់ដឹងពេលសួរដែរប៉ាតែមានណាត់ធ្វើឲ្យឲ្យតែមុនដំបូងដែរគាត់នាំយើងទៅ ចឹងអ្នកទៅនោះយូរឆ្នាំយូរដែរណា យូរយូរច្រើនទៅបានដល់អង្គការជប៉ុនគេគាត់រើសក្មេងរើសក្មេងយកមកចិញ្ចឹមទៅខ្ញុំទៅនៅនឹងដែរនៅនៅផ្សារលួសយើងនេះឥឡូវគាត់បិទហើយកន្លែងហ្នឹងមុនគាត់បិទគាត់រើសយើងយកខ្ញុំមកដាក់នៅនេះ ធ្លាប់មកប្រហែលឆ្នាំមុនឯចាំអត់ ចាំខ្ញុំដូចថាធ្លាប់ឃើញ ធ្លាប់ឃើញ តែផងណាអត់ដឹងជាងដែរ ហ្នឹងហើយខាំមកយូរឆ្នាំហើយរូបអីគេណាណា ស្វា ស្វា ស្វាសស្វាខ្មៅ 10ម៉ានថ្ងៃនេះប៉ុណ្ណេះ មកទឹកហី ចាអូហនុមាននេះ ស្វា ស្វាទេហ៎មិនហនុមានទេ មានទេបង អានេះអូ ស្វាចាប់គ្នា ចំស្អាតណាស់អូខេទាំងគូសទាំងដាប់អីប្រហែលថ្ងៃបានហើយមើលទៅ គិតទៅពីអាទិត្យអីមិនរួច ចំពីអាទិត្យហ្នឹងយើងផ្ដោតទៅលើមកផ្ទាំងហ្នឹងហ្មងណា យើង ធ្វើអីផ្សេងទៀតដែរ យើងធ្វើអីផ្សេងពេលខ្លះជើងពីយើងហត់ទៅយើងស្រាក ចាអូ តែយើងធ្វើជាប់តែមួយអាទិត្យអីរួច ចា តែយើងពេលខ្លះយើងស្រាករូបតូចតូចចេះវាលឿនតែធំធំរយៈពេល3ខែ អូធំហ្នឹងកាន់តែយូរទៀតណា បាទ អឺ កាន់តែយូរធំធំបាទ ហើយយើងប្រើដែកអីគេมันមុតល្អមែន ដែក អូនេះអានេះគេហៅដែកគេ អានេះដែកមុខវែង មុខវែង បាទអានេះដែកមុខខ្លីដែកវ៉ៃពងត្រីមានដែករ៉ែ ចា ដែកទៅដែកសម្រាប់គេដំអានេះដែកគឺសម្រាប់ដំហ្នឹងចា តអូអាប្រឡោះទុយទុយហ្នឹងណា បែបប្លោះចា អូគេសិតតែមានអឺដែកតាមមុខងារវាផ្សេងផ្សេងគ្នា បាទ ចឹងមកមកផ្ទាំងចឹងយើងប្រើដែកទាំងអស់ខ្សែសរុបហ្មងដើម្បីបានកលានេះចឹង 10ដកគេទៅដឹងដែកកាត់ដែកកងផងជាង10ដើមដែរ 10ដើម បាទព្រោះយើងត្រូវការប្រើចោះសាច់មានដែករ៉ែមានដែកសម្រាប់ចោះសាច់ ចា ចោះកញ្ចក់ចោះថ្មេក ចា